បាទបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំបានមកដល់តំបន់ប្រាសាទហើយបងប្អូនទាំងអស់គ្នាអម្បាញ់មិញគឺខ្ញុំបានរៀបរាប់រួចហើយថាពីខ្លោងទ្វារអឺចូលមករហូតមកដល់ប្រាសាទមានប្រមាណគីឡូអញ្ចឹងនេះគឺជាតំបន់ប្រាសាទសម្បូរព្រៃគុក ប្រាសាទសម្បូរព្រៃគុកត្រូវបានដាក់បញ្ចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកនៅថ្ងៃទី8ខែកក្កដាឆ្នាំ2017អញ្ចឹងតំបន់ប្រាសាទសម្បូរព្រៃគុកនេះគឺមានរហូតដល់ទៅ293ប្រាសាទឯណោះក៏ប៉ុន្តែប្រាសាទដែលនៅឈរទ្រឹងដែលអ្នកទាំងអស់គ្នាបានឃើញនេះ មានត្រឹមតែប្រហែលជា60ប្រាសាទតែប៉ុណ្ណោះដែលអឺមានសន្តានឈរទ្រឹងស្អាតឲ្យបងប្អូនបានទស្សនាក្រៅតែពីហ្នឹងគឺត្រូវបានបែកបាក់រលំអស់ច្រើនទៅហើយហើយអឺយើងក៏មិនភ្លេចដែរបើសិនជាបងប្អូនបានមកចូលទស្សនានៅតំបន់ប្រាសាទសម្បូរព្រៃគុកនេះសូមបងប្អូនកុំភ្លេចឲ្យសោះជាមួយនឹងការអញ្ជើញបងបងដែលជាមគ្គុទ្ទេសក៍ទេសចរដើម្បីអី គឺដើម្បីឲ្យបងប្អូនបានដឹងថាតើនៅក្នុងតំបន់ប្រាសាទសម្បូរព្រៃគុកនេះមានចំនួនប្រមាណកសាងឡើងនៅឆ្នាំនៅក្នុងឆ្នាំណា ដោយរាជព្រះបាទណា ហើយនៅក្នុងសតវត្សណាអឺដូច្នេះអឺខ្ញុំក៏បានជួបជាមួយនឹងបងប្រុសពុទ្ធីដែរអឺបងប្រុសពុទ្ធីគាត់នឹងជម្រាបយើងអំពីថាតើតំបន់ប្រាសាទសម្បូរព្រៃគុកនេះមានប្រវត្តិបែបណាតោះឥឡូវយើងទៅជួបជាមួយនឹងបងប្រុសទាំងអស់គ្នា។